នេះជំនួសប្រភេទឈាមកណ្តាលដែលត្រូវបានជ្រើសរើសដោយសាស្ត្រតែកំណត់យល់ថាខ្លួនឯងមានមន្តស្នេហ៍ដូចជាបែបនេះអញ្ចឹងខ្ញុំសូមរំលងហើយខ្ញុំអាចប្រាប់គ្រួសារខ្ញុំថាខ្ញុំត្រូវគេបោកប្រាស់អូការតាំងពីពួកឯងគាត់មានទេគឺនៅខែក្រោយអត់ខ្ញុំសុំតើលោកគឹមជួនប៉ាត់ម៉ែនេះប៉ាត់ម៉ែនហើយគេជាបរិភពទីមួយហើយដែលមនុស្សស្នេហ៍ខ្លីជំនឿរបស់ខ្ញុំតែយ៉ាងណាពេលដែលគេចេញទៅយ៉ាងពង្រឹងនោះមកទីក្រោយទៅក៏តែទីនេះនៅទីបំផុតត្រូវគេបាត់ដូចចង់កន្តនិយាយថានៅទីបំផុតវាស្នាបានចាប់ផ្ដើមហើយហើយគួរឲ្យបារម្ភណាស់ការណាត់ជួបរបស់អ្នកទាំងពីរតើគេម្នាក់នោះបានដឹងអីខ្លាំងពេកអីដល់គេដឹងហ៎ឯងគិតថាគេចាញ់មកជួបខ្ញុំទេថាតែរបស់ឯងទៅចាអ្នកក្នុងចំណោមភ្ញៀវ VIP នៅក្នុងហាងខ្ញុំខ្ញុំចូលចិត្តតែនេះបំផុតអើយសំបីតាំងកាហ្វេក៏ខុសគេដែរនេះជារបស់ថ្លៃអ្នកជីកនេះថាម៉េចអ្នកជីកនេះអូអូបាក់ខ្ញុំជាអ្នកជីកនេះឯងជាស្អីដែរតើខ្ញុំហ៎ខ្ញុំជាអ្នកស្នងមរតកមិនបាច់ជាពួកយើងធ្វើដូចជាអ្នកមាននទីសាធារណៈដូចនេះពួកគេគួរជាជំនួយអង្គការមកខ្ញុំមិនដឹងតើហេតុអីបានជាពួកគេក៏ធ្វើឲ្យក្នុងរឿងនេះអត់ប្រើតើគេនោះយ៉ាងម៉េចអ្នកដែរអូយហើយប្រែមកតែកែចោះហើយគេនោះសាក់រូបនេះមកសាក់រូបនេះអេអេអ្នកមីងនេះអីចង់ធ្វើអីខ្ញុំនឹងខ្លាចទៅជាម្ចាស់ហាងនេះខ្ញុំមិនអាចជាប់ទៅកន្លែងនេះខ្លាចជាកន្លែងទីផ្សារធម្មតានោះទេខ្ញុំនាមជាម្ចាស់ផ្សេងនៅទីនេះខ្ញុំគួរតែបដាយគេអ្នកនាងត្រូវការអីដែរតើស្តង់ដារក្នុងហាងដ៏ថ្លៃថ្នូរនេះបានថ្លៃទៅជាស្តង់ដារពេលណាដែរ